ពាក់ព័ន្ធជាមួយនឹងសហព័ន្ធកីឡាកាយសម្ព័ន្ធកម្ពុជាបានបើកវគ្គបណ្ដុះបណ្ដាលពង្រឹងគ្រូជំនាញនិងជំរុញការអភិវឌ្ឍពិសេសការជ្រើសរើសកីឡាករកីឡាការិនីវ័យក្មេងដែលមានទេពកោសល្យសហព័ន្ធកីឡាកាយសម្ព័ន្ធកម្ពុជាបានរៀបចំវគ្គបណ្ដុះបណ្ដាលគ្រូជំនួយអារ៉ាប៊ិកកម្រិត1ឆ្នាំ2024នៅខេត្តកំពង់ឆ្នាំងចាប់ពីថ្ងៃទី17ដល់ថ្ងៃទី21ខែវិច្ឆិកាដើម្បីបញ្ជ្រាបចំណេះដឹងថ្មីៗក្នុងនៃពង្រឹងនិងពង្រីកការអភិវឌ្ឍវិស័យកីឡាអូឡាំពិកមួយនេះឲ្យកាន់តែរីកចម្រើនពិសេសការជ្រើសរើសនៅកីឡាករកីឡាការិនីមានទេពកោសល្យវ័យក្មេងសម្រាប់បន្តវេននិងសម្រួលទិសដៅធ្វើជាម្ចាស់ផ្ទះកីឡាយុវជនអាស៊ីឆ្នាំ2029វគ្គបណ្ដុះបណ្ដាលនេះមានសិក្ខាកាមចូលរួមចំនួន22នាក់មកពីបណ្ដារាជធានីខេត្តមួយចំនួនដែលបង្រៀនដោយគ្រូឧទ្ទេសលោកណយផាណាអគ្គលេខាធិការសហព័ន្ធនិងជាគ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជានិងគ្រូជំនួយកញ្ញាសោសុគីវគ្គនេះផ្ដោតលើ3ចំណុចសំខាន់ៗទី1វគ្គគ្រូជំនាញកីឡាកាយសម្ព័ន្ធអារ៉ូប៊ិកកម្រិត1ទី2ការអភិវឌ្ឍកីឡាកាយសម្ព័ន្ធថ្នាក់ជាតិបូកជាមួយនឹងការបោះជំរំវឹកហាត់ទី3ការកំណត់អត្តសញ្ញាណកីឡាទេពកោសល្យលោកណយផាណាបានបញ្ជាក់ថាវគ្គនេះរៀបចំឡើងដើម្បីរក្សានៅការបញ្ជ្រាបចំណេះជំនាញថ្មីពង្រីកនិងពង្រឹងសមត្ថភាពបច្ចេកទេសទៅដល់គ្រូបង្វឹកកីឡាជំនាញមួយនេះឲ្យមានការយល់ដឹងច្បាស់ថាខ្លួនគឺជាបន្ទាត់សម្រាប់តម្រង់ទិសលើការអភិវឌ្ឍវិស័យកីឡាកាយសម្ព័ន្ធទៅតាមកម្រិតអាយុរបស់កីឡាករកីឡាការិនីជាពិសេសសង្កត់ធ្ងន់ឲ្យគ្រូបង្វឹកម្នាក់ៗទទួលបានការយល់អំពីការជ្រើសរើសកីឡាករកីឡាការិនីវ័យក្មេងតាមផែនការនិងគោលការណ៍នៃការកំណត់អត្តសញ្ញាណទេពកោសល្យកីឡាករវ័យក្មេងសូមបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលគ្រូជំនាញអាអេរ៉ូបិកកម្រិត1ប្រចាំឆ្នាំនេះរៀបចំឡើងក្រោមគម្រោងថវិការបស់ក្រសួងអប់រំយុវជននិងកីឡាដើម្បីពន្យល់ការអភិវឌ្ឍលើធនធានមនុស្សដែលគ្រប់សហព័ន្ធជាតិទទួលបានសម្រាប់ប្រើប្រាស់លើការងារអភិវឌ្ឍធនធានមនុស្សតាមសហព័ន្ធនីមួយៗ